សូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនសិស្សសាស្ត្រទាំងអស់ថ្ងៃនេះយើងជួបគ្នាទៀតហើយថ្ងៃនេះដែរយើងនឹងបន្តមេរៀនទី6យើងតទៅទៀតយើងនិយាយអំពីសំណង់ក្រាបខ្សែតើសំណង់ក្រាបខ្សែគេសង់មិននោះយើងចូលមើលទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនសិស្សសាស្ត្រទាំងអស់ឥឡូវយើងចូលមើលមេរៀនទី6យើងនៅទំព័រទី37និយាយពីសំណង់ក្រាបខ្សែឥឡូវយើងមើលទាំងអស់គ្នាសំណង់ក្រាបខ្សែស្អីគេជាសំណង់ក្រាបខ្សែបាទសំណង់ក្រាបខ្សែនោះគឺចង់និយាយអំពីរបៀបនៃការសាងសង់ក្រាបខ្សែណាហើយការវីដេអូមុនយើងបានសិក្សាហើយពីសំណង់ក្រាបសសរហើយអញ្ចឹងថ្ងៃនេះយើងនិយាយពីសំណង់ក្រាបខ្សែម្ដងអញ្ចឹងយើងមើលឧទាហរណ៍គេថាសង់ក្រាបខ្សែតាំងទម្ងន់របស់សុខាពីអាយុ7ឆ្នាំដល់11ឆ្នាំតាមទិន្នន័យដោយខាងក្រោមឥឡូវយើងមើលគេមានទិន្នន័យគេគឺអានេះអាយុគិតជាឆ្នាំគឺមាន7ឆ្នាំដល់11ឆ្នាំណាគឺ7 8 9 10 11ហើយអាខាងក្រោមនេះគឺទម្ងន់គិតជាគីឡូក្រាមអញ្ចឹងគឺមាន22គីឡូ24.5គីឡូក្រាម24.5គីឡូក្រាម28គីឡូក្រាមហើយនឹង30.5គីឡូក្រាមឥឡូវយើងមើលអ្នកគ្នាគេឲ្យសង់ក្រាបខ្សែដែលតាំងឲ្យទម្ងន់សុខាអាយុពី7ឆ្នាំដល់11ឆ្នាំហើយគេឲ្យទិន្នន័យដូចខាងក្រោមហ្នឹងអញ្ចឹងយើងមើលតើធ្វើម៉េចដើម្បីសង់ក្រាបខ្សែហ្នឹងបានអូខេឥឡូវយើងទៅមើលពីរបៀបនៃការសង់ក្រាបខ្សែហ្នឹងអ្នកគ្នាឥឡូវយើងមើលដើម្បីសង់ក្រាបខ្សែតាក់ទងនឹងទិន្នន័យហ្នឹងយើងមើលគេធ្វើការសង់ក្រាបតាមជំហានដូចខាងក្រោមទី1គូសបន្ទាត់ដេកតាមអាយុសុខាទី2គូសបន្ទាត់ឈរតាមទម្ងន់របស់សុខាគិតជាគីឡូក្រាមហើយទី3ដៅចំណុចបង្ហាញពីទម្ងន់របស់សុខាតាមអាយុតាមបានថាដៅចំណុចនៅលើក្រាបហ្នឹងហើយទី4គូសភ្ជាប់ចំណុចទាំងនោះហើយនៅទី5ចុងក្រោយគឺសរសេរចំណងជើងរបស់ក្រាបនោះដាក់ចំណងជើងថាម៉េចណាតាក់ទងនឹងក្រាបដែលយើងគូសហើយហ្នឹងអូខេឥឡូវយើងទៅមើលក្រាបគេគូសបានម៉េចឥឡូវយើងមើលក្រាបទាំងអស់គ្នាទី1គឺគូសបន្ទាត់ដេកនេះគឺតាំងអាយុរបស់សុខាគឺអាយុពី7ឆ្នាំ8ឆ្នាំ9ឆ្នាំ10ឆ្នាំហើយដល់11ឆ្នាំណានេះគឺហៅថាបន្ទាត់ដេកគេតាំងអាយុរបស់សុខាហ្នឹងហើយបន្តមកទៀតគេគូសបន្ទាត់ឈរដែលតាំងឲ្យទម្ងន់របស់សុខាហ្នឹងគឺទម្ងន់យើងដៅចំណុចពីលេខ0ដល់លេខ35តាមទម្ងន់គេដែលគេឲ្យយ៉ាងមកណាខ្លាំងចូលទៀតហើយអញ្ចឹងយើងបន្តមកទៀតគឺយើងធ្វើការដៅចំណុចតាមឆ្នាំនីមួយៗហ្នឹងយើងមើលឆ្នាំ7ឆ្នាំនេះទម្ងន់សុខាចំចំណុចដេកប្រហែលមកគឺទម្ងន់គាត់គឺបាន22គីឡូអញ្ចឹងយើងដៅចំចំណុចដេក22នេះមកហើយបន្តមកទៀត8ឆ្នាំណា8ឆ្នាំនេះទម្ងន់គាត់គេឲ្យមកប្រហែលទម្ងន់គាត់គឺ24.5គីឡូអញ្ចឹងយើងដៅមកចំលេខដែល24.5ណាគឺ24.5ឥឡូវនេះ25អញ្ចឹងដៅកន្លែង24.5គឺកន្លែងដុំហ្នឹងហើយណាហើយបន្តមកទៀតគឺពេលអាយុ9ឆ្នាំ9ឆ្នាំគឺថាគាត់មានទម្ងន់24.5ដែរអញ្ចឹងគឺដៅកម្ពស់ប៉ុនគ្នាណាយើងមើលកម្ពស់ប៉ុនគ្នាគឺ24.5ដែរបានន័យថាអាយុគាត់អត់កើនទេនៅថេដែរណាហើយបន្តមកទៀតគឺអាយុ10ឆ្នាំពេលគាត់អាយុ10ឆ្នាំទម្ងន់គាត់ប៉ុន្មានបាទពេលអាយុ10ឆ្នាំទម្ងន់គាត់គឺ28គីឡូអញ្ចឹងយើងដៅត្រង់ចំណុចលេខ28មកណាយើងមើលកន្លែងលេខកម្ពស់នេះគឺនេះ30អញ្ចឹង28ប្រហែលត្រឹមនេះអញ្ចឹងយើងដៅត្រង់ចំណុច28ហ្នឹងមកនេះចំណុច28ហើយបន្តមកទៀតគឺពេលអាយុ11ឆ្នាំពេលអាយុ11ឆ្នាំគឺគាត់បានទម្ងន់ 30.5 អញ្ចឹង 30.5 យើងដៅត្រង់ចំណុច 30.5 មកគឺនេះ30ហើយអញ្ចឹង 30.5 គឺ30កន្លះអញ្ចឹង 30.5 គឺខាងលើ30បន្តិចមកណាគឺ30កន្លះហ្នឹងអញ្ចឹងយើងមើលគឺដៅចំ30.5 កន្លែងនេះហើយបន្ទាប់យើងធ្វើការដៅចំណុចអញ្ចឹងហើយយើងធ្វើការគូសភ្ជាប់បន្ទាត់ពីចំណុចមួយទៅចំណុចមួយយើងមកណាគឺពីនេះណាពីនេះមកនេះហើយពីនេះមកនេះហើយពីនេះមកនេះមកអញ្ចឹងគឺយើងគូសភ្ជាប់ហើយបានជាក្រាបខ្សែហ្នឹងមួយហើយណាអញ្ចឹងគឺរបៀបគូសគេគូសអញ្ចឹងណាហើយបន្តទៅគឺយើងដាក់ឈ្មោះឬក៏ចំណងជើងឲ្យក្រាបហ្នឹងគឺដាក់ថាក្រាបតាំងទម្ងន់សុខាពីអាយុ7ឆ្នាំដល់11ឆ្នាំអញ្ចឹងនេះគឺចំណងជើងរបស់ក្រាបយើងមិនដែរបងប្អូនទាំងអស់គ្នាយល់បានទេពីការគូសក្រាបហ្នឹងអូខេអញ្ចឹងដើម្បីឲ្យយល់កាន់តែច្បាស់យើងចូលទៅមើលពីលំហាត់នៃការគូសក្រាបខ្សែនឹងទាំងអស់គ្នាអូខេឥឡូវយើងចូលទៅមើលលំហាត់តាក់ទងជាមួយនឹងការសង់ក្រាបខ្សែនៅទំព័រទី38ទាំងអស់គ្នាអញ្ចឹងយើងមើលលំហាត់គេទាំងអស់មាន4ឥឡូវយើងមើលលំហាត់ទី1លំហាត់ទី1គេថាចូលសង់ក្រាបខ្សែបង្ហាញកម្ពស់ទឹកទន្លេនៅស្ថានីយ៍មួយអញ្ចឹងយើងមើលគេឲ្យទិន្នន័យមកគឺមានពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ណាហើយកម្ពស់ទឹកហ្នឹងគឺតាមថ្ងៃនីមួយៗខុសៗគ្នាឥឡូវយើងមើលថ្ងៃច័ន្ទគេឲ្យកម្ពស់ទឹកមក250សង់ទីម៉ែត្រ
ហើយថ្ងៃអង្គារ280សង់ទីម៉ែត្រថ្ងៃពុធ260សង់ទីម៉ែត្រហើយថ្ងៃប្រហោះនិងថ្ងៃសុក្រគឺ280សង់ទីម៉ែត្រដូចគ្នាហើយថ្ងៃសៅរ៍គឺ350សង់ទីម៉ែត្រអញ្ចឹងគេឲ្យយើងធ្វើការសង់ក្រាបខ្សែបង្ហាញពីកម្ពស់ទឹកទន្លេហ្នឹងអញ្ចឹងយើងធ្វើអ្ហ្មិចទៅដើម្បីសង់ក្រាបខ្សែអញ្ចឹងបានបងប្អូនទាំងអស់គ្នាបាទអញ្ចឹងដើម្បីសង់ក្រាបខ្សែហ្នឹងយើងធ្វើការសង់ដូចអ្វីដែលយើងបានរៀនមុនហ្នឹងអញ្ចឹងដំបូងឡើយគឺយើងធ្វើការគូសបន្ទាត់ដេកមួយតំណាងឲ្យថ្ងៃណាគឺមានពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍អញ្ចឹងយើងដាក់អញ្ចឹងមកហើយបន្តមកទៀតយើងធ្វើការគូសបន្ទាត់ឈរដែលយើងគិតតម្លៃគិតជាសង់ទីម៉ែត្រដែលតម្លៃហ្នឹងគឺតាំងឲ្យកម្ពស់ទឹកគិតជាសង់ទីម៉ែត្រហ្នឹងណាអញ្ចឹងយើងគិតតម្លៃអញ្ចឹងមកបាទដល់បានប៉ុណ្្នឹងហើយយើងធ្វើការដៅចំណុចណាដៅចំណុចទៅតាមថ្ងៃនីមួយៗដែលកម្ពស់ទឹកហ្នឹងគេឲ្យអញ្ចឹងយើងមើលថ្ងៃច័ន្ទកម្ពស់ទឹកវាប្រហែលបាទកម្ពស់ទឹកថ្ងៃច័ន្ទហ្នឹងគឺ250សង់ទីម៉ែត្រអញ្ចឹងយើងមើលតាមកម្ពស់ទឹកហ្នឹងមកហើយឲ្យជួបគ្នានៅកន្លែងថ្ងៃច័ន្ទហ្នឹងមកនៅជួបគ្នាត្រង់ចំណុចនេះណាអញ្ចឹងយើងធ្វើការដៅត្រង់ចំណុចហ្នឹងមួយមកហើយដល់ថ្ងៃអង្គារដូចគ្នាដែរយើងធ្វើការដៅត្រង់ចំណុច280សង់ទីម៉ែត្រណាថ្ងៃអង្គារហ្នឹងកម្ពស់ទឹកវា280សង់ទីម៉ែត្រអញ្ចឹងយើងដៅត្រង់ចំណុច280អញ្ចឹងមកដល់ថ្ងៃពុធគឺយើងដៅត្រង់ចំណុចប្រហែលបាទគឺយើងដៅត្រង់ចំណុច260សង់ទីម៉ែត្រណាគេឲ្យមកគឺ260សង់ទីម៉ែត្រដល់ថ្ងៃប្រហោះគឺគេឲ្យកម្ពស់ទឹកហ្នឹងគឺ280សង់ទីម៉ែត្រអញ្ចឹងយើងដៅត្រង់ចំណុច280មកយើងមើលមកបញ្ជួបគ្នាកន្លែងចំណុចហ្នឹងណាដល់ថ្ងៃសុក្រគឺ280សង់ទីម៉ែត្រដែរកម្ពស់ទឹកវាអញ្ចឹងយើងដៅត្រង់ចំណុចកម្ពស់ដដែលមកណាគឺមកចំថ្ងៃសុក្រហ្នឹងហើយបន្តទៀតចុងក្រោយគឺថ្ងៃសៅរ៍គឺកម្ពស់ទឹកវា350សង់ទីម៉ែត្រអញ្ចឹងយើងធ្វើការដៅត្រង់ចំណុច350សង់ទីម៉ែត្រហ្នឹងមកគឺវាជួបគ្នាកន្លែងនេះណាយើងមើលត្រង់ចំណុចហ្នឹងមកអញ្ចឹងយើងធ្វើការដៅចំណុចបានតាមថ្ងៃនីមួយៗបានហើយយើងធ្វើមិនទៀតបាទគឺយើងធ្វើការភ្ជាប់ខ្សែពីចំណុចមួយទៅចំណុចមួយណាគឺភ្ជាប់ពីថ្ងៃមួយទៅថ្ងៃមួយរហូតចឹងមកអញ្ចឹងយើងបានក្រាបខ្សែបង្ហាញពីកម្ពស់ទឹកនៅទន្លេនៅតាមថ្ងៃនីមួយហ្នឹងហើយអូខេអញ្ចឹងយើងសង់បានហើយក្រាបខ្សែក្នុងលំហាត់ទី1យើងអញ្ចឹងយើងដាក់ចំណងជើងឲ្យវាមកគឺដាក់ថាម៉េចបាទដាក់ថាក្រាបខ្សែបង្ហាញកម្ពស់ទឹកទន្លេនៅស្ថានីយ៍មួយណានេះគឺចំណងជើងរបស់ក្រាបខ្សែយើងមិនដែរបងប្អូនទាំងអស់គ្នាយល់បានទេពីការសង់ក្រាបខ្សែហ្នឹងអូខេឥឡូវយើងតទៅលំហាត់បន្តទៀតគឺលំហាត់ទី2ឥឡូវយើងមើលលំហាត់ទី2គេថាចូលសង់ក្រាបខ្សែបង្ហាញទម្ងន់ជ្រូកដែលធីតាចិញ្ចឹមអញ្ចឹងយើងមើលគេឲ្យតន័យមកគឺតាក់ទងជាមួយនឹងខែមានខែទី1ដល់ខែទី6ណាហើយទម្ងន់នេះគឺប្រែប្រួលតាមខែនីមួយៗដែរអញ្ចឹងទម្ងន់នេះគិតជាគីឡូក្រាមណាទម្ងន់ជ្រូកហ្នឹងអូខេអញ្ចឹងយើងមើលតន័យគេគឺខែទី1ទម្ងន់ជ្រូកគឺបាន15គីឡូក្រាមហើយខែទី2ទម្ងន់នេះបាន25គីឡូក្រាមហើយខែទី3ទម្ងន់នេះបាន40គីឡូក្រាមហើយខែទី4ទម្ងន់នេះបាន53គីឡូក្រាមហើយខែទី5ទម្ងន់នេះបាន75គីឡូក្រាមហើយនឹងខែទី6គឺបាន90គីឡូក្រាមគឺទម្ងន់នេះកើនរហូតចឹងមកណាអញ្ចឹងយើងមើលតន័យគេឲ្យប៉ុណ្ណឹងហើយគេឲ្យធ្វើការសង់ក្រាបខ្សែបង្ហាញពីទម្ងន់ជ្រូកហ្នឹងអញ្ចឹងយើងធ្វើការសង់អាម៉េចបាទគឺយើងធ្វើការសង់ដូចគ្នាអញ្ចឹងបាទទី1គឺយើងធ្វើការគូសបន្តដេកមួយតាំងឲ្យខែណាគឺមានពីខែទី1ដល់ខែទី6អញ្ចឹងមកហើយបន្តមកយើងធ្វើការគូសបន្តឈរហ្នឹងគឺតាក់ទងមួយទម្ងន់ជ្រូកដែលគិតជាគីឡូក្រាមហើយយើងធ្វើការដៅចំណុចតាមលេខនីមួយៗអញ្ចឹងមកដល់យើងធ្វើការដៅលេខហ្នឹងទៅតាមទម្ងន់ជ្រូកដែលគេឲ្យណាដើម្បីងាយស្រួលយើងគូសក្រិតបន្ទាប់ពីយើងធ្វើការគូសបន្តឈរអញ្ចឹងហើយយើងធ្វើការដៅចំណុចណាគឺដៅចំណុចទៅតាមខែនីមួយៗដែលគេឲ្យហ្នឹងអញ្ចឹងយើងមើលខែទី1ទម្ងន់នេះបានប្រហែលជ្រូកហ្នឹងបាទគឺបាន15គីឡូអញ្ចឹងយើងធ្វើការគូសចំណុចហ្នឹងជួបគ្នារវាងខែទី1និងទម្ងន់ជ្រូកហ្នឹងមកគឺជួបគ្នាកន្លែងនេះគឺយើងបានចំណុចមួយណាយើងចុចអញ្ចឹងមកហើយបន្តមកទៀតគឺយើងមើលខែទី2យើងដៅដូចគ្នាគឺខែទី2ទម្ងន់ជ្រូកហ្នឹងគឺបាន25គីឡូក្រាមអញ្ចឹងយើងមើលកន្លែងនេះគឺ25អញ្ចឹងយើងមកជួបគ្នាកន្លែងចំណុចនេះមួយអញ្ចឹងយើងបានចំណុចមួយទៀតហើយបន្តមកទៀតគឺខែទី3ដូចគ្នាយើងមើលខែទី3ទម្ងន់ជ្រូកបាន40គីឡូក្រាមអញ្ចឹងយើងធ្វើការដៅត្រង់ចំណុច40ហ្នឹងមកគឺបានចំណុចមួយទៀតហើយបន្តមកទៀតខែទី
khai tí 4 từng ngôn với ban 23 kg chẳng dương đau trong nó 23 rồi chuột này chỉ mỗi khai tí 4 dương nắng cứ lại này nè chẳng dương thôi ca đau trong nó nâng máu hay mà tóm tiếc cứ khai tí pram cứ từng ngôn với 75 kg chẳng dương đau trong nó từng ngôn chuột 75 kg nâng máu hay dương chuột này chỉ mỗi khai tí pram trong nó nuôi dần đó dương ban đau nó nuôi tiền hay trong đó cứ khai thì muối cứ tụi ngôn chú cứ cao sập cả lâu cho nhưng cô vì cao sập máu chuột này lại khai thì muối ban cho nó muối tiền đấy chẳng dương ban cho nó vào muối chẳng mà tao bị ban đau cho nó chơi thấy nhưng thôi ca cúp chóp pi cho nó muối là hô chân màu chẳng nhưng cúp chóp thấy nhưng được ban grab sai bằng hai pi tụi ngôn chú đây thì đai trăm này chẳng làm HTP giống ban cú hai ấy đã tuôn mừng sai crab nằng giống như đã cho nó chân người màu giống như nó chân cái đã tha crab sai bằng hai tụm ngôn chi lúc đây thì đai thành trăm đó nên cứ chia biết chơi nông làm HTP dân rồi còn ở đây vô ban đấy ok lấy dân to từ làm hạt mà to một tiết làm hạt tị bay lấy dân mới làm hạt tị bay thì tha châu xong crab sai bằng hai vì ca lụt lót được bo đam post rồi dạ pe và muối sập ở đà chẳng làm hạt đấy cứ tẹt tuông như mùi nâng ca lút lót là bỏ đàm bột đó lấy giờ mới tân này cái ao gì cứ miên sập đá vì sập đá tí muối nó sập đá tí bằng muối hay còn buộc bột nó cứ cất cho xong thì mát như miên prai rùa tam sập đá cái sập đá tí muối như mới còn buộc với cứ ban đập ram xong thì mát hay sập đá tí pí ban mà phay xong thì mát sập đá tí bấy ban sang sập xong thì mát sập đá tí 4 cứ ban sai sập pi cm sập đá tí 5 ban 60 cm sập đá tí 6 ban 85 cm chẳng dương mới cứ tuần này tụi nó gạo dương xong chiếc rạp sai ta dương xong là mấy chứ ba cứ dương thôi ca sang xong đôi chỉ mũi trong làm hạt môn giống lấy dương cu mình toát đây mũi cứ tàng ơi sập đá cứ bị sập đá tí mũi nó sập đá tí mũi dương màu nè hay mà toát nhất dương cu mình toát chua mũi máu tầm nàng ơi còn pua đam bao đầu dương thôi ca cất lấy cái xong thì máy tam còn pua đam bao tới cái ao dương màu chẳng một tóm tất nhiên thôi ca đau dùm nó cứ đau dùm nó nhưng không sập đá tí mùi lấy dương mơ sập đá tí mùi cứ ban đập ram xong thì máy chẳng nhưng thôi ca đau trong cho nó đập ram xong thì máy dương màu hay là sập đá tí pí cứ còn pua bao nó ban mà phay xong thì máy chẳng nhưng ốc là dân máu hơi chuột nè chỉ mũi nó mà phay xong thì máy trong nó này hiện đau ban cho nó mũi tiền chẳng nó sập đá thì mấy còn buộc bột với ban sam sắp xong thì mai chẳng dân thôi cạn đai đi lại chuột nữa nó lại sam sắp xong thì mai nó màu hay là sập đá thì buồn cứ còn buộc bột nó lang nó sai sập pi xong thì mai chẳng dân thôi cạn đai nó lại chuột nữa rồi viên sập đá thì buồn nâng còn buộc sai sập pi xong thì mai nó cứ chuột nữa lại này chẳng dân ban đai gì nó mua tiền hay là tóm tiếc cứ sập đá thì pram cứ còn buộc bột lang nó hốc sắp xong thì mai chẳng nhưng thôi cả đau chỉ nói muối tròn lại chuột nữa rồi viên sập đá tí pram hay nâng lại học sập xong thì mai còn buộc bầu nâng chẳng nhưng mang chỉ nói muối tiền hay là tóm tiếc cứ sập đá tí muối nó còn buộc bốt lại nó 85 xong thì mai chẳng nhưng đau chỉ nói tròn nói 85 xong thì mai nó muối tiền màu nữa chẳng nhưng đau chỉ nói o hái cứ dương thôi cá chọp bây giờ nói muối là hốt đó o chẳng màu chẳng nó chọp chẳng hái cứ dân ban crab sai bằng 20 ca lút lót rồi bỏ đam post nông dạ pe và mũi sập ở đa là ngày hay là tóm một tiết dân thôi ca lại mua được chấm non chân ở crab sai là máu cho nhân đại tha crab sai bằng 20 ca lút lót còn pua rồi bỏ đam post rồi dạ pe và mũi sập ở đa nó này cứ chấm non chân bỏ crab sai dừng chân làm hạt thì bay dân cứ thôi chân nó bằng 4 ok lấy dân mình to tôi làm hạt trong rau dân mình biết cứ làm hạt thì buồn nhưng mới là tí 4 người ta châu xong crab sai bằng 2 pi rồi vay phơi mùi sai đây cái chua bán không dạ pé pram khai chẳng là tí 4 đấy cứ tẹt tuông như môi nâng ca chua phơi mà đong lấy nhưng mơ cái ao chân này máu cứ khai cứ miền thì khai mẹ cả lá cùng pẹ mình nè mới sao ụt phê hay tên này vay phơi nó cứ cất chia km đó lấy nhưng mơ khai mẹ cả lá cái chua bán sai 4 km nó khai cùng pẹ cứ ban 24 km khai mình nè ban 60 km hay khai mày xa ban 67 km nâng khai u phê ban 73 km chẳng đi cứ chia tên lấy được cái áo đặt tuôn nhiều môi nắng và bánh phơi chẳng gạo dân thôi ca sang xong chỉ crab sai chẳng dân thôi ca xong mấy bông nữa không nhé
បាទអញ្ចឹងយើងធ្វើការសាងសង់មកគឺធ្វើការសាងសង់ដោយលំហាត់មុនអញ្ចឹងយើងទី1យើងធ្វើការគូសបន្ទាត់ដេកមួយមកគឺតាំងឲ្យខែណាដែលមានខែពីមករាដល់ខែឧសភាអញ្ចឹងមកហើយបន្តមកទៅយើងធ្វើការសាងសង់បន្ទាត់ឈរនោះគឺតាំងឲ្យប្រវែងផ្លូវឬក៏ជាគីឡូម៉ែត្រហើយយើងក្រិតនៅតម្លៃវាតាមទិន្នន័យដែលគេឲ្យអញ្ចឹងមកអញ្ចឹងបន្តទៀតយើងធ្វើការដៅចំណុចនៅតាមខែនីមួយៗតាក់ទងជាមួយនឹងប្រវែងផ្លូវឬក៏ជាគីឡូម៉ែត្រហ្នឹងឥឡូវយើងមើលខែមករាគេឲ្យមកគឺ49គីឡូអញ្ចឹងយើងមើល49គីឡូម៉ែត្រអញ្ចឹងមកជួបគ្នាកន្លែងខែមករាហ្នឹងគឺបានចំណុច1ហើយបន្តទៀតគឺខែកុម្ភៈគឺបាន54គីឡូម៉ែត្រអញ្ចឹង54គីឡូម៉ែត្រយើងជួបគ្នាមកបានបង្កើតជាចំណុច1នៅកន្លែងខែកុម្ភៈហ្នឹងដល់ខែមិនិនាគឺប្រវែងផ្លូវគេបាន61គីឡូម៉ែត្រអញ្ចឹងយើងមើល61គីឡូម៉ែត្រគឺមកជួបគ្នាកន្លែងមិនិនាហ្នឹងបានចំណុច1ទៀតដល់ខែមេសាគេប្រវែងផ្លូវគេបាន68គីឡូម៉ែត្រអញ្ចឹងយើងអស់មកគឺជួបមួយខែមេសាបានបង្កើតបានជាចំណុច1កន្លែងហ្នឹងទៀតហើយបន្តទៀតខែឧសភាអញ្ចឹងខែឧសភាគឺប្រវែងផ្លូវបាន73គីឡូម៉ែត្រអញ្ចឹងយើងធ្វើការអស់តាមខ្សែមកជួបកន្លែងខែឧសភាគឺបានចំណុច1កន្លែងហ្នឹងទៀតណាអញ្ចឹងយើងបានចំណុចហ្នឹងហើយអស់ហើយយើងធ្វើការភ្ជាប់ចំណុចពីមួយទៅមួយហ្នឹងមកគឺភ្ជាប់ឲ្យគ្រប់ចំណុចហ្នឹងមកអញ្ចឹងយើងនឹងបានក្រាបខ្សែបង្ហាញពីការជួសជុលផ្លូវក្នុងរយៈពេល5ខែហ្នឹងហើយអញ្ចឹងយើងសង់ហើយយើងធ្វើការដាក់ចំណងជើងឲ្យវាផងគឺដាក់ថាក្រាបខ្សែបង្ហាញពីប្រវែងផ្លូវមួយខ្សែដែលគេជួសជុលបានក្នុងរយៈពេល5ខែអញ្ចឹងនេះគឺជារបៀបសង់ក្រាបខ្សែក្នុងលំហាត់ទី4យើងណាបងប្អូនអូខេអញ្ចឹងលំហាត់តាក់ទងជាមួយនឹងសំណងក្រាបខ្សែយើងមាន4ហ្នឹងហើយយើងបានគូសហើយអញ្ចឹងបងប្អូនទាំងអស់គ្នាមើលមកបើសិនជាមានចម្ងល់ត្រង់ចំណុចកន្លែងណាអាចខមមិនសួរខាងក្រោមអញ្ចឹងដោយសារពេលវេលាខ្លីខ្ញុំសូមស្លេះវីដេអូនេះប៉ុណ្ណេះសិនហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតតាក់ទងជាមួយនឹងសំណងក្រាបផ្លិតម្ដងហើយសូមអរគុណដល់បងប្អូនសិស្សទាំងអស់ដែលបានចំណាយពេលតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយចុច like ហើយចុចលើ subscribe ផងសម្រាប់បងប្អូនមកក្រោយដែលមិនទាន់បានចុចលើ subscribe ហើយជួយចុចលើរូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូគណិតវិទ្យាថ្មីៗជាបន្តទៀតបាទសូមអរគុណ